ដើម្បីទទួលបានព័ត៌មានថ្មីៗប្រចាំថ្ងៃសូមចុច Subscribe ហើយចុចលើសញ្ញារូបកណ្ដឹងសូមអរគុណបដិវត្តអារ៉ាប់នៅស៊ីរីបានផ្ទុះឡើងនៅថ្ងៃទី15ខែមីនាឆ្នាំ2011ប្រឆាំងទៅនឹងរដ្ឋាភិបាលផ្ដាច់ការគ្រប់គ្រងប្រទេសតពីឪពុកទៅកូនរយៈពេល40ឆ្នាំបដិវត្តប្រជាជនបានរញច្រានស៊ីរីឲ្យធ្លាក់ទៅក្នុងភ្លើងសង្គ្រាមស៊ីវិលយ៉ាងរ៉ាំរ៉ៃស្លាប់មនុស្សអស់ជាង350,000នាក់រាប់សិបពាន់នាក់គឺថារងរបួសពិការ7លាននាក់ក្លាយទៅជាជនភៀសខ្លួននិងជាង6លាននាក់ផ្សេងទៀតត្រូវធ្វើបម្លាស់ទីក្នុងប្រទេសសង្គ្រាមនេះបានបង្កឲ្យមានវិបត្តិមនុស្សធម៌យ៉ាងធ្ងន់ធ្ងរបំផុតមិនធ្លាប់មានទេគិតចាប់តាំងពីសង្គ្រាមលោកលើកទី2មកនេះបើតាមអង្គការសហប្រជាជាតិប៉ុន្តែមកទល់នឹងថ្ងៃនេះថ្ងៃដែលសង្គ្រាមស៊ីរីបានឈានចូលដល់ឆ្នាំទី8ទៅហើយគេនៅតែពុំទាន់ឃើញមានទស្សនវិស័យណាសម្រាប់ជាដំណោះស្រាយឲ្យវិបត្តិស៊ីរីនេះនៅឡើយទេតើមកពីមូលហេតុអ្វីយើងនឹងវិលមកលំអិតនៅក្នុងនីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃដោយមានបទអន្តរកម្មពីអៀងសុកមាញ់នាពេលបន្តិចទៀតជម្រាបសួរសុកមាញ់ចាស់ជម្រាបសួរសុភារីចាស់សុកមាញ់គិតទៅថ្ងៃទី15មីនាឆ្នាំ2011 15មីនា2018សង្គ្រាមស៊ីវិលនៅស៊ីរីគឺថាថ្ងៃនេះបានឈានចូលដល់ឆ្នាំទី8ហើយប៉ុន្តែមើលទៅហាក់ដូចជាគ្មានសញ្ញាធូរស្បើយសោះចាមែនហើយសុភារីនៅពេលដែលម៉ោងយើងកំពុងនិយាយគ្នានេះការវាយប្រហារនៅតែមានជាបន្តបន្ទាប់ទៀតកងទ័ពរដ្ឋាភិបាលក្រុងដាម៉ាស់បន្តសម្រុកខ្លាំងនៅតំបន់ហ្គូតានិងជាយក្រុងដាមនៅជាយក្រុងរៀមដាម៉ាស់ផងនិងនៅតំបន់អាហ្វ្រិនមួយទៀតក្បែរព្រំប្រទល់ប្រទេសទួរគីទៀតដែលមានកងទ័ពទួរគីជាអ្នកជួយផងពេលនេះរដ្ឋាភិបាលរបស់លោកបាសាអាឡាសាដដែលសហគមន៍អន្តរជាតិចង់ទម្លាក់តាំងតែពីយូរមកហើយកំពុងតែបន្តយកឈ្នះលើសមរភូមិជាច្រើននិងគ្រប់គ្រងប្រទេសបានដល់ទៅប្រមាណជាង 50% ហើយក៏ប៉ុន្តែគេគ្មានអ្វីដែលត្រូវស្រែកជោគជ័យទេពីព្រោះថារដ្ឋាភិបាលនេះជាប់ចោតច្រើនណាស់ដូចជាបានប្រើអាវុធគីមីសម្លាប់រង្គាលលើជនស៊ីវិលប្រព្រឹត្តឧក្រិដ្ឋកម្មសង្គ្រាមសង្គ្រាមស៊ីវិលនេះជាសរុបទៅបានបង្កឲ្យមានមនុស្សស្លាប់យ៉ាងហោចណាស់350,000នាក់ជនភៀសខ្លួនជាង7,000,000នាក់និង6,000,000នាក់ទៀតធ្វើបំលាស់ទីឈាមនៅតែបន្តហូរជារៀងរាល់ថ្ងៃក្រោមក្រសែភ្នែកអសមត្ថភាពរបស់សហគមន៍អន្តរជាតិសម្ដែងសង្គ្រាមនេះគឺថាបានបង្កឲ្យមានវិបត្តិមនុស្សធម៌ធ្ងន់ធ្ងរខ្លាំងណាស់គិតចាប់តាំងពីសង្គ្រាមលោកលើកទី2មកប៉ុន្តែពេលវេលាកាន់តែខិតទៅមុខដំណោះស្រាយកាន់តែរសាត់ទៅឆ្ងាយហេតុអ្វីបានជាចំនួននៅស៊ីរីអូបន្លាយពិបាករោច្រកចេញខ្លាំងម្ល៉េះសម្ដែងចាស់សុភារីសង្គ្រាមនេះវាអូបន្លាយនឹងដោយដែលយើងលើកឡើងមិញមិញអញ្ចឹងថាវាមានអាយុកាល7ឆ្នាំគត់ទៅហើយហើយឆ្លងចូលទៅថ្ងៃទី8ថ្ងៃនេះតែម្ដងក៏ប៉ុន្តែបើនិយាយអំពីទស្សនៈវិស័យនៃការពន្លត់ភ្លើងសង្គ្រាមនេះវាហាក់ដូចជាគ្មើមិនឃើញទាស់តែសោះដំណោះស្រាយនយោបាយវិញក៏ហាក់ដូចជាកាន់តែឆ្ងាយនៅឯជើងមេឃទៅទៀតយើងដឹងហើយថាសន្និសីទអន្តរជាតិក្រុងហ្សឺណែវប្រួយផ្ដើមនឹងគ្រប់គ្រងឡើងដោយក្រុមប្រទេសបស្ចិមលោកសន្និសីទក្រុងឈុតឈីដែលរៀបចំឡើងដោយរុស្ស៊ីទូគីនិងអ៊ីរ៉ង់សុទ្ធតែគ្មានលទ្ធផលសុទ្ធតែមិនអាចជួយស្រោចស្រង់ស៊ីរីឲ្យដាច់ចេញពីចំនួនតាមផ្លូវនយោបាយបានទេបើនិយាយអំពីចំនួនប្រជុំសេចក្តីសម្រេចចិត្តរបស់អង្គការសហប្រជាជាតិក៏ត្រូវកក់ស្ទះមិនអាចអនុម័តបានហើយបើសិនជាអនុម័តចេញទៅហើយក៏នៅតែគ្មានអ្នកគ្រប់ទៀតគ្មានច្រកចេញអស់បន្លាយពេលយូរហើយបើយើងគិតទៅសុភារីស្ថានភាពទូទៅហាក់ដូចជាកំពុងតែកាន់តែធ្ងន់ធ្ងរនិងស្មុគស្មាញមិនថានទៀតតែនេះគឺដោយសារមូលហេតុអ្វីគឺដោយសារតែសង្គ្រាមស៊ីរីបដូរទម្រង់ដោយយើងបានដឹងស្រាប់ហើយសុភារីដឹងថាវិបត្តិស៊ីរីផ្ទុះឡើងជាដំបូងគឺដោយចំទុះនៃចលនាបដិវត្តប្រជាជនប្រឆាំងរដ្ឋាភិបាលផ្ដាច់ការនៅអំពើពុករលួយហើយក្នុងរយៈពេលប្រមាណឆ្នាំដំបូងដោយសារតែមូលហេតុផ្សេងៗខាងក្រៅនោះចលនាបដិវត្តបានរុញច្រានប្រទេសឲ្យធ្លាក់ទៅក្នុងសង្គ្រាមស៊ីវិលក៏ប៉ុន្តែក្រោយមកទៀតហើយសម្រាប់ពេលនេះតែម្ដងសង្គ្រាមស៊ីវិលស៊ីរីនេះវាបានបដូរទម្រង់ទៅជាចំនួនរវាងមហាអំណាចនៅក្នុងតំបន់និងមហាអំណាចពិភពលោកដោយយកស៊ីរីគឺជាទីតាំងសមរភូមិសង្គ្រាមនេះវាបានគូសវាសផែនទីនយោបាយអន្តរជាតិថ្មីពលគឺជាខ្លាយទៅជាចំនួនភូមិសាស្ត្រនយោបាយសម្មិញតើវាជាការបែងចែកដែលមានទម្រង់យ៉ាងដូចម្តេចទៅវិញចំនួននៅស៊ីរីនេះបានលូកដៃតាំងពីដំបូងមកដោយភាគីអន្តរជាតិជាច្រើនប្រទេសជាច្រើនក្រុមទូគីអ៊ីរ៉ង់មួយក្រុមជាប្រទេសដែលពាក់ព័ន្ធដោយផ្ទាល់ចំណែករុស្ស៊ីនិងក្រុមប្រចាំលោកដឹកនាំដោយសហរដ្ឋអាមេរិកលូកដៃដោយប្រើកម្លាំងយោធាអន្តរាគមន៍យោធាដ៏ខ្លាំងក្លារបស់សម្ព័ន្ធអន្តរជាតិបានបង្អាក់សកម្មភាពរដ្ឋាភិបាលក្រុងដាម៉ាស់និងសម្ព័ន្ធមិត្តខ្លះក្រុមលោកខាងលិចនាំគ្នាគ្រប់គ្រងពួកប្រឆាំងមែនក៏ប៉ុន្តែមិនគ្រប់គ្រាន់ហើយក៏មិនបានបញ្ជូនកងទ័ពថ្មើរជើងទៅក្នុងប្រទេសស៊ីរីទេពីព្រោះខ្លាចលងខ្លួនដោយសង្គ្រាមនៅលីប៊ីហើយក្រុមសហគមន៍លោកខាងលិចនេះក៏មិនព្រមដកខ្លួនចេញពីស៊ីរីឲ្យផុតវិញដែរពីព្រោះទង្វើបែបនេះសុភារីគឺដូចជាទទួលស្គាល់បរាជ័យខ្លួនឯងហើយទុកឱកាសឲ្យរុស្ស៊ីបានដៃដែលជាហេតុធ្វើឲ្យសង្គ្រាមនេះកាន់តែអូសបន្លាយយូរទៅយូរទៅនេះគឺជាមូលហេតុមួយហើយចំពោះ
chúng luôn mặc hàng tiết chúng luôn đi ban rung tràn ao ở Rossi nâng Americ ban thua sang kềm bắt chôm mục nè đập toa tem đó nơi lướt tắc đầy Siri cá ní ban bằng hàng thả cá protein chỉ cá protein bắt tông nằm bay crop crong bị phổ lố vì ai prai pruol asrai từ lướt lát tập hồ nơi sang kềm nơi Siri nè hai ní bắt tam nẹt chum liền hai mươi giang tiết sốp Siri vì bắt Siri ní còn nâng ai thua ai tụm rung nơi cá trong sầm bòn đập hiệp nơi không đồng bọn nâng on trả chiết nâng đồ plạ đái đối chia bảy nhà để tu ký ai nâng trời kliệt ngài bị ổ tóng nâng ở rộng tu ký đại công phong tại tựa dục chôn phía khuôn Siri ai miên priệp khlang nâng lửa ở rộng ai đặt cùng nếp lửa ở rộng bàn hai rù xì vĩnh có ai nâng vươn một khai tại chia các bàn mà xin đặc nòm nòm một kê nâng nông đồng bọn mê đi tè ra nê kháng kết vĩnh ai châm nại giá thiên nạ rọt y rong nâng pra tực đây Siri ní xâm rắp ất bùng rưng ất tịp vô rộ bọc luôn nâng nông đồng bọn Lý bóng có mình chấm nãy nữ khốn nông sẵn kìm Syrien đáy tam rời dạ cho là nà Hezbollah đáy chia xâm quan nằm bất. Nâng đáy Iran cho xa lạ bóng xa phá chọc chia đáy đây tới mối bàn to bị Iran từ Lý bóng đòi dô của Syri cư chia spiền. Có bàn tay cách khách khám bằng bài bóng nôn rồi bóng Iran ní. So Phiri trở bắt tổng kết chú mùi nâng Israel nâng sạc đọt Amrit bóng tiệm Ả Rà Bi Sao Đít. Đáy mình chọn khuyên Iran áo khách tới chết bụi cho là nà Hezbollah tì. Đối chứ này tờ rạp nà, krom bảo tên nữ khung đồng bọn bằng toàn trời rơi khuyên chi bì xe khuyên ca sổ sửu riêng Iran nâng Ả Rà Bi Sao Đít như thế. Nút phiếp thu sử bói nữ khung đồng bọn ní nâng khung sẵn kìm nơi Syri cứ bất chi bị bạc bằng chọp hay. Xong ạ con yên sẵn នៅឯប្រទេសនៅឯប្រទេសសេណេកាល់អូថំភៀកកចៈយុធាមួយគ្រឿងបានធ្លាក់ចូលទៅក្នុងព្រៃកងកាងមួយស្ថិតនៅក្នុងតំបន់មាត់សមុទ្រភៀកខាងត្បូងនៃប្រទេសសេណេកាល់កាលពីថ្ងៃពុធកន្លងទៅដែលបានបណ្ដាលឲ្យមនុស្សប្រាំមួយនាក់ស្លាប់និងដប់បួននាក់រងរបួសអ្នកនាំពាក្យយុធាសេណេកាល់បានប្រាប់ទីភ្នាក់ងារព័ត៌មានបារាំង AFP ថាក្នុងចំណោមមនុស្សដែលស្ថិតនៅក្នុងអូថំភៀកកចៈ20នាក់មានអាកាសយានិកចំនួន4នាក់ โดยไต้หวันมาแจกคางด้ามหอยท้าอุตสาหกรรมอาวุธระบอบประเทศบารังบานสกอลกำเนิดในเลยที่ภาษาอันตรายเชิดจังคลังในระยะเป๊ะประมาณชั่นน้ำจงกรอยนี้ปุ๊กคือจับตังปิดชั่นน้ำปีปอนด์ดับใบดอชั่นน้ำปีปอนด์ดับปรำปีบาตามบัญชีสถานสร้างเจริญอันตรายเชิดดับใบสันติเพียบสี่ปรีบารังปีนี้บานคลายเชี่ยประเทศนอมเชนอาวุธลมดับตีใบระบอบปิดพบโลกแต่บารังบานลู่อาวุธเตอร์ไอประเทศนาคลาหอยท้าเมียนสปีวุฒิบารังเมียนฮันนิเพย์ได้ทะเลตึกน้องได้รถทับปีบ้านได้ปราบปราบ
mình. Bị chân nắm bị bọn đọc bay đó chân nắm bị bọn đọc bàm bí, thì xa xa bìa vốt nơi lời bị phụp lô bàn càng lãng chí lẹ khả nạ xa có lạc nông cầm rật đọc bị rối, bà priếp tên nâng ảnh nát bị bọn bàm bay bị bọn đọc bí, ní bà tăng rồi bài ká rồi bò vị trí xa tham xa rai triều ảnh ra chí đàm bay xoan tệ phiếp, đại miên tí xa nạ ká nơi krong Stockholm, hay kát thà xì bí chênh xa ká bị thay thị đọc bí mị nia chân nắm bị bọn đọc bàm bay. ទីផ្សារសពាវុធនៅតែគ្របដណ្ដប់យ៉ាងខ្លាំងដល់ទៅ30%ដោយសហរដ្ឋអាមេរិកដែលជាប្រទេសនាំអាវុធចេញលំដាប់ទី1ដដែលឯចំណែករុស្ស៊ីប្រទេសនាំចេញអាវុធលំដាប់ទី2ពិភពលោកវិញនិងតំណាងឲ្យ20%នៃទីផ្សារសពាវុធពិភពលោកនោះបានស្គាល់ការថយចុះខ្លាំងក្នុងកម្រិតប្រមាណជាង7%បើទោះបីជារុស្ស៊ីមានជោគជ័យខ្លាំងនៅឥណ្ឌាចិននិងវៀតណាមយ៉ាងណាក៏ដោយផ្ទុយទៅវិញ នៅក្នុងខណៈដែលទីផ្សារសពាវុធដែលមានកំណើនត្រឹមតែ10%នេះចំពោះបារាំងវិញចំនួនលក់អាវុធបានស្ទុះឡើងយ៉ាងខ្លាំងដល់ទៅ20%ពេលនេះបារាំងដណ្ដើមបានចំណែកនៅលើទីផ្សារអាវុធប្រមាណជា6.7%ទល់នឹង5.8%កាលពីប្រាំឆ្នាំមុនជាមួយនឹងកំណើននេះបារាំងបានវាយឈ្នះនិងដណ្ដើមយកចំណាត់ថ្នាក់ទី3របស់អាល្លឺម៉ង់ដែលជា ការលក់អាវុធបានថយចុះដល់ទៅ14%ក្នុងរយៈពេលដូចគ្នាហើយដូច្នេះហើយបានជាពេលនេះបារាំងបានចូលចំណោមខ្លាចជាប្រទេសនាំចេញឬក៏លក់អាវុធលំដាប់ទី3ដំបូងគេនៅលើពិភពលោកចុះតើនរណាជាអតិថិជនរបស់បារាំងនិងដែលបានជួយបារាំងឲ្យខ្លាចទៅជាមហាអំណាចលក់អាវុធលំដាប់ទី3តើបារាំងអាចលក់អាវុធទៅឲ្យរដ្ឋាភិបាលនៃប្រទេសមួយសម្រាប់យកទៅទម្លាក់សម្រាប់ប្រជាពលរដ្ឋស៊ីវិលដែរឬទេ ក្នុងបរិបទដែលពិភពលោកកំពុងប្រឈមនឹងសង្គ្រាមជាច្រើនដូចនេះការសួររោគអ្នកទិញគឺជាសំណួរដ៏ស័ក្តិសមចម្លើយសម្រាប់ពេលនេះគឺក្នុងចំណោមប្រទេសចំនួន81ដែលជាអតិថិជនរបស់បារាំងឥណ្ឌាបានមកឈរមុខគេនៅលំដាប់ទី1ដោយរាប់ទាំងការបញ្ជាទិញយន្តហោះចម្បាំង Rafale ចំនួន 36គ្រឿងការពីពីបីឆ្នាំមុនផងឥណ្ឌាបានទិញគ្រឿងសពាវុធពីបារាំងកាន់តែច្រើនឡើងច្រើនឡើងក្នុងល្បឿនកំណើនដល់ទៅ 24.5% សម្រាប់រយៈពេល 5 ឆ្នាំ ប្រឈមមុខនឹងភាពតានតឹងម្ខាងជាមួយចិននិងម្ខាងទៀតជាមួយប៉ាគីស្ថានឥណ្ឌាបានបង្ខំចិត្តត្រូវតែបង្កើនសមត្ថភាពយោធាលើផ្នែកសពាវុធសំខាន់ៗចាំបាច់ដែលឥណ្ឌាខ្លួនឯងពុំទាន់មានលទ្ធភាពផលិតបាននៅឡើយជាងនេះទៅទៀត
ទេសនកិច្ចរបស់លោកប្រធានាធិបតីបារាំងអេម៉ានុអែលម៉ាក្រុងនៅប្រទេសឥណ្ឌាសប្តាហ៍នេះគឺជាការផ្ដល់សន្ទុះថ្មីមួយទៀតដល់ការសងគ្រឹះឆ្លងទៅរកកិច្ចសន្យាសាភាវុធសម្រាប់នាពេលអនាគតបាននិយាយជារួមឥណ្ឌាគឺជាអតិថិជនស្រូបទិញអាវុធពីបារាំងក្នុងទំហំ12%នៃទីផ្សារបារាំងទាំងមូលអតិថិជនលំដាប់ទី2របស់បារាំងគឺប្រទេសអារ៉ាប៊ីសាអូឌីតបន្ទាប់មកអេហ្ស៊ីបនិងអេមីរ៉ាអារ៉ាប់រួម ផ្ទុយទៅវិញគ្មានបណ្ដាប្រទេសណាមួយនៅក្នុងចំណោមសហភាពអឺរ៉ុបទិញអាវុធពីបារាំងទេអង់គ្លេសអាល្លឺម៉ង់ឬក៏អ៊ីតាលីសុទ្ធតែជាប្រទេសឧស្សាហកម្មអាវុធនិងអាចផលិតលក់ព្រមទាំងប្រើលុយខ្លួនឯងយ៉ាងគ្រប់គ្រាន់ចំណែកក្រុមប្រទេសអឺរ៉ុបនៅខាងកើតវិញពួកគេសុខចិត្តងាកទៅទិញអាវុធពីសហរដ្ឋអាមេរិកដើម្បីបានជាថ្នូរមកវិញនៅកិច្ចការពារក្នុងក្របខ័ណ្ឌអូតង់ ចិនក៏ធ្លាប់ជាអតិថិជនដ៏សំខាន់មួយរបស់បារាំងដែរក៏ប៉ុន្តែពេលនេះចិនបានបង្កើនសមត្ថភាពផ្នែកយោធាអាចផលិតអាវុធយុទ្ធភ័ណ្ឌនិងសពាវុធបានដោយខ្លួនឯងកាន់តែច្រើនឡើងចិនបានខ្លាយខ្លួនជាប្រទេសលំដាប់ទី5ពិភពលោកខាងទិញអាវុធផងនិងខាងលក់អាវុធផងចុះស៊ីរីនិងយេម៉ែនដែលកំពុងលងក្នុងភ្លើងសង្គ្រាមយ៉ាងសន្ធោសន្ធៅតើមានឈ្មោះនៅក្នុងបញ្ជីបារាំងដែរឬទេអាវុធរបស់បារាំងមានប្រើនៅទីនោះដែរឬក៏អ
ក្រុមប្រទេសនៅតំបន់ឈូងសមុទ្រពាំងជាពិសេសកងទ័ពរបស់ប្រទេសអារ៉ាប៊ីសាអូឌីតដែលជាប្រមុខដឹកនាំសម្ព័ន្ធអន្តរជាតិនៅយេម៉ែនតែងតែប្រើប្រាស់ជាញឹកញាប់យន្តហោះអាវុធគ្រឿងរំសេវផលិតដោយប្រទេសបារាំងបញ្ហានេះបានធ្វើឲ្យក្រសួងការពារជាតិបារាំងទើសទាល់ខ្លាំងណាស់ក៏ប៉ុន្តែមិនសូវមានឃើញប្រើទេអាវុធយុទ្ធភណ្ឌបារាំងនៅក្នុងប្រទេសស៊ីរីពីព្រោះយោធាស៊ីរីរបស់លោកបាសាអាឡាសាដបំពាក់អាវុធនាំចូលមកពីប្រទេសរុស្ស៊ីស្ទើរតែទាំងស្រុងហេតុដូច្នេះហើយបានជាអ្នកវិភាគខ្លះទៀតយល់ថាការដែលរុស្ស៊ីគ្រប់គ្រងយ៉ាងពេញទំហំរបបក្រុងដាម៉ាស់គឺដូចជាបានគ្រប់គ្រងឧស្សាហកម្មអាវុធរបស់រុស្ស៊ីខ្លួនឯងយ៉ាងដូច្នោះកាលពីថ្ងៃអង្គារម្សិលមិញថ្ងៃនេះអង់គ្លេសបានទុកពេល24ម៉ោងឲ្យរុស្ស៊ីបំភ្លឺជុំវិញការបំពុលលោកសេគេគ្រីស្ប៉ាល់ដែលជាអតីតចារកិច្ចរុស្ស៊ីឥឡូវនេះផុតអសានវិទហើយដោយដែលបានប្រមានទុកអញ្ចឹងលោកស្រីនាយករដ្ឋមន្ត្រីអង់គ្លេសទេរេសាមេបានប្រកាសតនកម្មដោយបានសម្រេចព្យួរទំនាក់ទំនងទ្វេភាគីថ្នាក់កំពូលជាមួយរុស្ស៊ីនិងសម្រេចបណ្ដេញមន្ត្រីទូតរុស្ស៊ី23នាក់ចេញពីអង់គ្លេសយើងស្ដាប់សេចក្តីថ្លែងការណ៍របស់ព្រំសឿនសូលីណាមន្ត្រីទូតរុស្ស៊ី23នាក់ដែលអង់គ្លេសបណ្ដឹងចេញនោះមានពេលមួយសប្ដាហ៍ដើម្បីចាកចេញពីអង់គ្លេសនៅអង់គ្លេសរុស្ស៊ីមានមន្ត្រីការទូត59នាក់ការបណ្ដឹងមន្ត្រីទូតរុស្ស៊ីនិងការព្យួរទំនាក់ទំនងទ្វេភាគីថ្នាក់កំពូលជាមួយរុស្ស៊ីជាទណ្ឌកម្មរបស់រដ្ឋាភិបាលអង់គ្លេសចំពោះរុស្ស៊ីដែលមិនបានផ្ដល់ចម្លើយយកជាការបានដើម្បីបំភ្លឺជុំវិញការបំពុលលោកសេហ្គេគ្រីស្ប៉ាល់និងកូនស្រីយូលីយ៉ាថ្ងៃពុធម្សិលមិញនេះនាយករដ្ឋមន្ត្រីលោកស្រីទេរេសាមេបានលើកឡើងនៅចំពោះមុខសភាអង់គ្លេសថាគ្មានការសន្និដ្ឋានអ្វីក្រៅតែពីថារដ្ឋរុស្ស៊ីជាប់សង្ស័យថាប៉ុនប៉ងធ្វើឃាតលោកគ្រីស្ប៉ាល់និងកូនស្រីនោះទេសូមរំលឹកថាអតីតចារកិច្ចរុស្ស៊ីលោកសេហ្គេគ្រីស្ប៉ាល់អាយុ66ឆ្នាំនិងកូនស្រីលោកអាយុ33ឆ្នាំត្រូវបានគេបំពុលសម្លាប់កាលពីថ្ងៃ4មីនានៅភូមិនិរតីប្រទេសអង់គ្លេសអង់គ្លេសចាត់ទុកហេតុការណ៍នេះថាជាការប្រើកម្លាំងបាយខុសច្បាប់ពីសំណាក់រដ្ឋរុស្ស៊ីប្រឆាំងអង់គ្លេសក្នុងទណ្ឌកម្មលើរុស្ស៊ីតាក់ទងនឹងសំណុំរឿងនេះពេលនេះអង់គ្លេសក៏លុបចោលផងដែរមិនអញ្ជើញរដ្ឋមន្ត្រីការបរទេសរុស្ស៊ីលោកសេហ្គេឡាវរូឲ្យមកបំពេញទស្សនកិច្ចនៅអង់គ្លេសទៀតទេលើសពីនេះរដ្ឋមន្ត្រីនិងសមាជិកគ្រួសារខ្សាត់អង់គ្លេសក៏មិនទៅជន់ដីរុស្ស៊ីដើម្បីចូលរួមការប្រកួតបាល់ទាត់ពិភពលោកនៅរុស្ស៊ីពាក់កណ្ដាលឆ្នាំនេះដែរការបំពុលលោកគ្រីស្ប៉ាល់មិនមែនជាការបំពុលចារកិច្ចរុស្ស៊ីលើកទី1ទេក្នុងទឹកដីអង់គ្លេសថ្ងៃពុធម្សិលមិញលោកស្រីទេរេសាមេបានរំលឹកឡើងវិញដែរនៅការបំពុលអតីតចារកិច្ចរុស្ស៊ីមួយរូបផ្សេងទៀតកាលពីឆ្នាំ2006កាលនោះអង់គ្លេសបានដាក់ទណ្ឌកម្មលើរុស្ស៊ីដែរគឺបានបណ្ដេញមន្ត្រីការទូត4នាក់និងកាត់បន្ថយការផ្ដល់ទិដ្ឋាការដល់មន្ត្រីរុស្ស៊ីព្រមទាំងបង្កក់ទ្រព្យសម្បត្តិជនដែលជាប់សង្ស័យថាបានសម្លាប់អតីតចារកិច្ចរូបនោះឆ្លើយតបទៅនឹងទណ្ឌកម្មនេះក្រសួងការបរទេសរុស្ស៊ីនៅល្ងាចថ្ងៃពុធទី14មីនាបានចេញសេចក្តីថ្លែងការណ៍ជាផ្លូវការទាក់ទងទៅនឹងការសម្រេចចិត្តរបស់រដ្ឋាភិបាលអង់គ្លេសដែលបណ្ដេញពួកអ្នកការទូតរុស្ស៊ី23នាក់និងវិធានការមួយចំនួនទៀតថាគឺជាអំពើបង្កហេតុសែនកំរោលមិនធ្លាប់មានយើងស្ដាប់កិច្ចសន្យាពីទីក្រុងមូស្គូដោយហេតុថាក្នុងការវិប្រហារនោះតាមព័ត៌មានផ្សព្វផ្សាយដោយភាគីអង់គ្លេសមានប្រើសារធាតុពុលខាងក្រៃដែលផលិតនៅសហព័ន្ធរុស្ស៊ី
Bạn chia sẻ đây là lãnh cao của xung cao bỏ dưới rưu xí. Hãy xa cảm ơn phía phật rất đặc rộng lông chia trong lời tôi là một cụ thang chia ổng bưu bằng co hết sàn công rau mân thô miến. Để nôm ơi rung cư rung cư đọc cực mưu lật thang này cách xong tình yêu chia bỏ rớt đầy thỏa mặt đá rồi viên rớt đằng rớt. Cả xung cao bỏ dưới rưu xí cũng bên chạy tôi một tiết. Một cụ chặt tục chia ca mân ai tôi dục bán đạch khát nâng thóc tiếp tay mặt ổng. Hết ca đại thả, rốt thả phí bác ông kỳ, khả nông cú đạo nha dô bái đó ạ cỡ rô bạc lún, và bà thôi ô tiên ở căn giấc lạc nông phíp tàn tăng mềm tên, tùm nét tâm nông thuê phí kỳ, đòi bà ca vi thiên ca chi sát rơi bình mùi chân công bà chàng rù xí, bốc tên ca bọn đánh chanh phí ông kỳ, nạ ca tụ rù xí đo tư mà phải bày nạ. Cú ôi xài đại cỡ rộng lóng, thuê chung rư, tư khẳng mùa cháy bọn tăng, ca bà chô mốc tô nâng rù xí. Sì kỳ thang ca có chân ngô lời khuyên thả. Cứ khả nông biết chạp chạp khả mục tế hỏi, đại rủ xí nâng bắt đầu trong lối xong xa rốt bó tự ông kỳ vinh. Nếu ta mục bà rùi nịp bà thêm bà rớt phía rủ xí, lúc xe rách bà lòng tin nàm mà thư viên cố bà bà cả thả, trong lối một cú tốp nâng cổng lông, nâng tăng răng hỏi bắt đầu bà đạch, án ưu tì mùi nây kênh tâm mát thị ca cách ca bó rớt phía, lúc xe rực gây kích lạc quát xong quát thả, trong lối một cú tốp nâng ca bắn đánh bù nàng ca rủ xí, nâng Moscow có phát tích căn đại, tôn nâng ca xâm ra chết rồi bỏ cổng lỗng, mình bằng chùn rốt thăm môn trái, rưu xa mạng chức rưu cho vùng xa nụ vùng, một bó thâm viên khăn ông ca bắt cốt chương ai bị phục lưu kháng bảo tốt, bọt khắp bí bọn đọc bảo mấy, đại nâng bắt đầu tư nơi rưu xí, bị thay đọc bốn mỹ thân ná, đọc đọc năm các đà. Tạm dụng bó Moscow áp bó thâm viên nụ, nâng phùm chết trong hai vầy ná, một lưu ca bắt cốt lời. Khăn ông tư nơi lô bắt chăng rưu xí nì, lưu bà thiên nữ tập đầy Vladimir Putin thay đọc bốn mỹ nì. Bạn nên chuyên cho chú rùm khăn mà hàm bị tính nơi tiếp có kì mê ảnh nọ. Chú rùm, đòi nhạc sử dụng sai sức bố nẹ, đại ổn tư, đòi khúc cung rốc buôn chân nằm, tăng bị tức đầy ní. Bạn vừa trở lọc một chọc khốn, nâng miết tốt bà tiêu sư vinh. Khăn ông xoắn trả thác khốn, lúc Putin bạn hai ca xâm ra chất vừa trở lọc một vinh ní. Thà chỉ ca xa lăng vinh, dù tích thua bà vô tích xa, để trở bàn bằng phán đòi ôm nái sâu Việt. រដ្ឋមន្ត្រីការបរទេសកូរ៉េខាងជើងលោករីយ៉ុងហូបានឆ្លងកាត់ក្រុងប៉េកាំងនៅថ្ងៃប្រហ័សនេះមុននឹងធ្វើដំណើរបន្តទៅកម្មទីក្រុងស្តុកហូមប្រទេសស៊ុយអែតក្រសួងការបរទេសស៊ុយអែតវិញបានបញ្ជាក់ថានៅក្នុងទស្សនកិច្ចរយៈពេល2ថ្ងៃនៅស៊ុយអែតប្រមុខការបរទេសកូរ៉េខាងជើងនឹងជួបសមាភិកីស៊ុយអែតដើម្បីនិយាយពីទូនីតិរបស់ស៊ុយអែតដែលមានទូតនៅក្រុងព្យុងយ៉ាងសម្រាប់តំណាងឲ្យអាមេរិកកាណាដានិងអូស្ត្រា
ប្រមុខការបរទេសកូរ៉េខាងជើងមានអមដំណើរដោយអនុប្រធានការិយាល័យទទួលបន្ទុកអាមេរិកខាងជើង តាមប្រភពពីបេកាំងដែលដកស្រង់សម្ដីដោយទីភ្នាក់ងារព័ត៌មានយន្តហັບនៅក្នុងទឹកដីស៊ុយអែតនេះភាគីកូរ៉េខាងជើងអាចតាក់ទងគ្នាជាមួយនឹងភាគីអាមេរិក ក្រសួងការបរទេសស៊ុយអែតវិញនៅថ្ងៃប្រហោះនេះបានប្រកាសថាប្រមុខការបរទេសទាំងពីរស៊ុយអែតហើយនិងកូរ៉េខាងជើងនឹងអាចជជែកគ្នាពីស្ថានភាពវិវត្តថ្មីនៅអុបទឹកកូរ៉េពោលគឺនៅក្នុងបរិបទដែលអាចកើតមានជាលើកទីមួយជាប្រវត្តិសាស្ត្រនៃចំនួនកំពូលអាមេរិកហើយនិងកូរ៉េខាងជើង ស៊ុយអែតមានស្ថានទូតនៅទីក្រុងភ្យុងយ៉ាងសម្រាប់តំណាងឲ្យផលប្រយោជន៍របស់អាមេរិកកាណាដាហើយនិងអូស្ត្រាលីនៅឆ្នាំមុននេះលោកដូណាល់ត្រាំបានថ្លែងអំណរគុណដល់រដ្ឋាភិបាលស៊ុយអែតដែលបានជួយចរចាជំរុញឲ្យមានការដោះលែងហើយនិងបញ្ជូនត្រឡប់វិញនៅនិស្សិតអាមេរិកកាំងអូតូវ៉ងប៊ីដែលកូរ៉េខាងជើងបានចាប់ខ្លួននៅក្នុងបទចោទប្រកាន់ លួចពាក្យស្លោកឃោសនារបស់បកគុំនីកូរ៉េខាងជើងដំណើរទស្សនកិច្ចរបស់រដ្ឋមន្ត្រីការបរទេសកូរ៉េខាងជើងទៅស៊ុយអែតនេះបានស្ដែងឲ្យកាន់តែច្បាស់ពីលទ្ធភាពរៀបចំជំនួបកម្ពុជាប្រវត្តិសាស្ត្ររវាងមេដឹកនាំអាមេរិកហើយនិងកូរ៉េខាងជើង នៅសប្តាហ៍មុននេះលោកដូណាល់ត្រាំបានប្រកាសទទួលយល់ព្រមបើកជំនួបកម្ពុជាមួយនឹងមេដឹកនាំកូរ៉េខាងជើងលោកគឹមចុងអ៊ុននៅចុងខែឧសភាដើម្បីនិយាយអំពីអនាគតកម្មវិធីនុយក្លេអ៊ែរហើយនិងមីស៊ីរបស់កូរ៉េខាងជើងក៏ប៉ុន្តែមេដឹកនាំកូរ៉េខាងជើងវិញនឹងមិនទាន់បានឆ្លើយតបវិញយ៉ាងណានោះទេគេរំពឹងថាប្រមុខការបរទេសកូរ៉េខាងជើងទៅស៊ុយអែតនេះនៅក្នុងក្របខ័ណ្ឌនៃដំណើររៀបចំជំនួបកម្ពុជាអាមេរិកហើយនិង
Thank you.